ដែលមានតម្រីប្រមាណជា15ក្បាលប៉ុណ្ណោះ ដែលមនុស្សមួយចំនួនបានធ្លាប់ឃើញនៅក្នុងតំបន់អង្គរហើយតម្រីទាំងនេះក៏ត្រូវបានគេយកទៅប្រើប្រាស់សម្រាប់បម្រើជាយានជំនិះសម្រាប់អ្នកទេសចរមកទស្សនានៅក្នុងតំបន់នេះនិងសម្រាប់ការឡើងទៅលើភ្នំបាខែងផងដែរហើយគួរបញ្ជាក់ផងដែរថានៅក្នុងឆ្នាំ2016កន្លងមកនេះមានតម្រីចំនួនមួយក្បាលបានស្លាប់ខណៈដែលកំពុងតែ ធ្វើជាយានជំនិះសម្រាប់ភ្ញៀវទេសចរពីរនាក់ហើយករណីនេះក៏មានបង្កឲ្យមានការភ្ញាក់ផ្អើលនិងមានការមិនពេញចិត្តជាខ្លាំងចំពោះមតិអន្តរជាតិហើយកន្លងមកបានត្រឹមតែ២ឆ្នាំប៉ុណ្ណោះក៏មានញាត់មួយបានដាក់ចេញអំពីការប្រឆាំងនៅការប្រើប្រាស់តម្រីជាយានជំនិះបែបនេះនិងមានការយល់ស្របពីមនុស្សចំនួន១ម៉ឺន៤ពាន់នាក់នៅក្នុងពេលត្រឹមតែ 48ម៉ោងប៉ុណ្ណោះបន្ទាប់ពីមានដំរីមួយក្បាលទៀតបានបាត់បង់ជីវិតហើយនាពេលថ្មីៗនេះលោកអូនគូរីដែលជានាយកនៃអង្គរអេវីលីហ្វិនគ្រុបគមីធីក៏បានលើកឡើងថានៅក្នុងឆ្នាំ2020ខាងមុខនេះសមាគមនឹងមានគម្រោងនៅក្នុងការបញ្ឈប់ការប្រើប្រាស់ដំរីធ្វើជាយានជំនិះសម្រាប់ភ្ញៀវទេសចរតទៅទៀតហើយប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកទេសចរ ទាំងអស់នៅតែអាចទស្សនាដំរីទាំងនោះនឹងថតរូបជាមួយដំរីលេងបានធម្មតាដោយគ្រាន់តែគេចង់ផ្លាស់ប្តូរឲ្យដំរីរស់នៅតាមបែបធម្មជាតិប៉ុណ្ណោះហើយអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាក៏បាននិយាយផងដែរថារដ្ឋាភិបាលកំពុងតែធ្វើការជាមួយនឹងអង្គការពាក់ព័ន្ធទៅនឹងការបង្កើតយុទ្ធសាស្ត្រដើម្បីការពារនិងអភិរក្សដំរីនៅក្នុងកម្ពុជា សម្រាប់មនុស្សចំនួនក្រោយហើយលោកក៏បានបន្ថែមថាការយល់ដឹងអំពីកសិកម្មកសិករនៅក្នុងតំបន់នៅក្នុងការការពារព្រៃឈើត្រូវបានលើកឡើងនៅពេលដែលពួកគេប្រើប្រាស់សារធាតុគីមីទៅលើដំណាំឬមួយក៏ការប្រើប្រាស់អន្ទាក់សត្វព្រៃជាដើមហើយពួកគេក៏អាចធ្វើឲ្យដំរីរងគ្រោះនៅពេលដែលដំរីទាំងនោះចូលទៅលើដីស្រែរបស់ពួកគេផងដែរ